បាទថ្ងៃនេះខ្ញុំចង់អានព័ត៌មានមួយតាក់ទងជាមួយលោកតាចាស់អាយុ70ឆ្នាំរៀបការជាមួយប្រពន្ធអាយុទើបតែ20ឆ្នាំថ្លៃទឹកដោះវិញក៏ពពកតែត្រូវសបត់ជាមួយគ្នាថាយ៉ាងម៉េចមើលអូខេអរិយប្រពន្ធពនក្មេងបាទក្មេងយមតេនបាទតាណក៏ចាស់ដែរ70ឆ្នាំហើយតែក៏នមមមកមុខក៏អាចថានមមបាទអាចខ្លាំងទៅនោះហើយមិនខ្មែរថៃបាទឡាវយុតាមកាសែតនេះប្រតិបត្តិបានចប់ផ្សាយកាលពីថ្ងៃទី27ខែកុម្ភៈឆ្នាំ2018មានរឿងរ៉ាវដ៏គួរអើនៅក្នុងចែកចំណាយតគ្នាពេញបណ្ដាញ Facebook នៅក្នុងទីក្រុងអាប៊ូនៃប្រទេសឡាវអូនេះប្រទេសឡាវទេឡាវប្រពន្ធបានដឹងថាគូស្វាមីភរិយាមួយគូដែលជាជនជាតិឡាវបានប្រពន្ធពិធីរៀបអាពាហ៍ពិពាហ៍ដល់ធំដល់កូនមានអាយុ70ឆ្នាំស្របពេលកូនកំជៃអាយុដឹកតែ20ឆ្នាំប៉ុណ្ណោះហើយក៏ទទួលបង្រៀនផងដែរគូស្នេហ៍មួយគូនេះបានមានការភ្ញាក់ផ្អើលដល់មហាជនក្រោយពេលដែលបង្ហោះលើសង្គម Facebookបាទអស់អានទេណាអ្នកក្រុមកំឡោះបង្កប់បង្កប់ឲ្យកូនកំមុំដោយមានសុទ្ធតម្លៃតម្លៃ99លានបាតហើយអ្វីដែលពិសេសនោះអស្ចារ្យជាងទីគឺឡានទី1គ្រប់ព្រមទាំងមួយក្នុងមួយរបស់កូនកំឡោះចាក់និងកូនក្រមុំក្មេងរៀបរាប់ថាបើប្រពន្ធមើលថាប្តីមិនបានល្អទីត្រូវចែកលោកគ្នាទ្របនឹងបានទៅប្តី 80% ប្រពន្ធបានត្រឹមតែ 20% ទៅប៉ុណ្ណោះបាទប្រពន្ធបានតែ 20% ទេប្តីបាន 10% ហើយមានគាត់មាន99លានបាទបាទ99លានបាទច្រើនហើយហើយទាំងមួយខ្នងទាំងមួយខ្នងណែបងណាជួបជាមួយបានពោមានសូមអរគុណបាទ